ដល់រោងបងប្អូនឥឡូវយើងដាក់ឲ្យបងប្អូនស្ដាប់វិញប្រណិប័តរូបដី
ួបលំបាកអបសាំងមកដិតក្តីក្នុងនាមជាស្រីភក្តីមនោរម្យនៅក្នុងជាតិនេះអូនមានតែបងធ្វើជាគូគ្រងស្វាមីអត់ទុកអូនដូចម្ចាំង
តែម្ចាស់រថយន្តដល់កូនណាលេខតែមានលេខ786ទេណាលេខ8676ជុំហើយលិនដើទេណាសុំមេត្តាស្រួលបន្តិចទេណាកូនណាគេបាទសុំមេត្តាជឿទៀតណាតែម្ចាស់ឡានកូនអូននឹងនិយាយបងប្អូនទេហ្នឹងហើយបាទជឿទៀតជឿទៀតឡើយនិយាយបងប្អូនទទួលជួយសាមម្នាក់មួយអរគុណបងអរគុណច្រើនចាឆ្លើយកំមិនគាត់អីឡៃបងបពេញចិត្តបងកំភ្លេចជួយជួលកំអោយសំលេបងជួយជួលចាឥឡូវអានខមមិនសិនបងប្អូនបន្តអស់ចាស់នេះគាត់ឃើញនៅតែស្អាតប្រការគ្រប់យ៉ាងជាកូនស្រីសុខស្ដីបងខ្ញុំជាប្រពន្ធល្អអរគុណបងគាត់ច្រឡំមិនឯងសូមអរគុណបងអរគុណតាខ្ញុំប្អូនគាត់ណាបងបន្តខ្ញុំគាត់ក៏ជាអាយដលរបស់ខ្ញុំដែរអញ្ចឹងណាបងអរគុណច្រើនអរគុណបងនៃការគ្រប់ស្នាញ់ក៏ដូចជាពេញចិត្តនៅដល់កូនខាងអរគុណឥឡូវបន្តទៀតអូនណែទុំទេ